បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់បង្ហាញដល់អ្នកទាំងអស់គ្នាអំពី Google Doc ដដែលក៏ប៉ុន្តែខ្ញុំបង្ហាញពីចំណុចទាក់ទងជាមួយនឹងរាប់ចំនួនតួអក្សរដែលយើងវាយនៅក្នុងអត្ថបទនិងការប្រើប្រាស់ add-on នៅលើ Doc អញ្ចឹងតើរបៀប add-on ហ្នឹងគឺធ្វើអីបាទ add-on ហ្នឹងគឺណាបន្ថែមបាទបន្ថែមនេះ add-on នេះគឺបន្ថែមនៅ function មួយចំនួនដែលនៅក្នុងdoc ហ្នឹងអត់មានអញ្ចឹងយើងអាចទៅបន្ថែមដោយប្រើប្រាស់កម្មវិធីថ្មីផ្សេងទៀតដូចជាកម្មវិធីគូររូបកម្មវិធីសរសេរអក្សរបែបគណិតវិទ្យាហ្នឹងហើយក៏ប៉ុន្តែអាស្រ័យទៅលើកម្មវិធីហ្នឹងលក្ខណៈ free ឬក៏យើងទិញគេទេខ្ញុំគ្រាន់តែបង្ហាញថាលក្ខណៈ free យើងទិញគេយ៉ាងម៉េចអញ្ចឹងយើងចង់ទិញយើងទិញទៅបើយើងចង់ប្រើលក្ខណៈ free ក៏លាក់ទៅប៉ុន្តែគ្រាន់ថាពេលខ្លះរបស់ដែលអត់គិតថ្លៃវាមិនសូវល្អទេអញ្ចឹងយើងអាចទិញគេតម្លៃថ្លៃមិនបានទេអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយើងចូលចំណុចទី1គឺតកតងជាមួយនឹងword count ហ្នឹងណាពាក្យ word count នេះមានន័យថាយើងវាយអត្ថបទហើយតើក្នុងអត្ថបទហ្នឹងមានចំនួនតួអក្សរប៉ុន្មានដែលយើងបានវាយអញ្ចឹងយើងគ្រាន់ចុចលើវាមកវារាប់អស់ហើយអញ្ចឹងបាទយើងចុច tool ហ្នឹងមក tool ឯអ្នកនរគ្នាចុចលើ word count ហ្នឹងចុចវាមកបាទចុចវាមកយើងនឹងឃើញផ្ទាំងនឹងមួយបាទប្រហែល page ចឹងនៅក្នុងអត្ថបទនៅក្នុង file ហ្នឹងមានតែ1 page ទេបាទ word ពាក្យដែលយើងសរសេរបាទពាក្យដែលយើងសរសេរចំនួនពាក្យយើងសរសេរគឺបាទ679បាទ character បាទ character គឺជាចំនួនតួអក្សរដែលយើងបានសរសេរគឺមានតែ1808បាទហ្នឹងហើយអញ្ចឹង character including space បាទនិយាយពី space 1722ហ្នឹងហើយគឺជា word count ដែលយើងអាចដឹងពីចំនួនតួអក្សរចំនួនពាក្យចំនួនទំព័រដែលនៅក្នុងអត្ថបទរបស់យើងហ្នឹងអូខេឥឡូវយើងបន្តមួយចំណុចទៀតបាទខ្ញុំចង់និយាយអំពី add on ហ្នឹងគឺយើងទៅទាញយកកម្មវិធីផ្សេងៗទៀតដែលប្រើប្រាស់នៅក្នុង doc បានក៏ប៉ុន្តែវាអាចអត់គិតថ្លៃនិងអាចគិតលុយអញ្ចឹងអាស្រ័យទៅលើអ្នកប្រើប្រាស់ចង់ទិញក៏ទិញទៅមិនចង់ទិញយើងប្រើរបស់អត់គិតលុយទៅប៉ុន្តែរបស់អត់គិតលុយវាមានដែនកំណត់របស់វាអូខេតោះអូខេអញ្ចឹងយើងចូល menu bar ហ្នឹងមកតើមកអ្នកទាំងអស់គ្នាចុចលើ add on នេះ add on បាទ add on តើមកអ្នកទាំងអស់គ្នាចុចលើ get add on ណា get add on តើមកយើងនឹងឃើញឥឡូវយើងចង់ search លើអីគេយើង search មកយើងចង់បានជា add on ប្រភេទណាបាទ add on ប្រភេទណា add on ជា draw add on ប្រភេទអីយើងយកវាមកដាក់មកអញ្ចឹងក្នុងនេះមានលក្ខណៈ free ឲ្យច្រើនហើយគឺយើងអាច click លើវាដើម្បីឡើងអញ្ចឹងនៅក្នុងកន្លែងរបស់ខ្ញុំចង់ download បាទ download ឬក៏ get យក add on មួយប្រភេទដែលជាប្រភេទ Mathai ព្រោះនៅក្នុង doc ហ្នឹងធ្វើការសរសេរព្រោះខ្ញុំត្រូវសរសេរគណិតខ្ញុំត្រូវយក Mathai យើងប្រើប្រាស់អញ្ចឹងខ្ញុំគ្រាន់ click លើវាមកបាទឬក៏យើង search ឡើងនេះក៏បានដែរនេះ Mathai នេះយើង search ឡើងនេះមកបាទ Mathai ចា Mathai បាទ search មកមាន Mathai ច្រើនមាន Mathai មាន High Picture Create អញ្ចឹងទៅមាន Mail Merge Document អញ្ចឹងយើងអាចចុចលើ Mathai នេះមកមិនដឹងថាវាឲ្យលុយឬមិនឲ្យលុយទេយើងស្រាវជ្រាវទៅអានេះអាចឲ្យទិញឬក៏យ៉ាងម៉េចទេមិនដឹងទេតោះមិនដឹងឲ្យដាក់លុយឬក៏យ៉ាងម៉េចឥឡូវយើងចុចមកបាទបន្តមកយើង install នេះរូបរាង Mathai បាទរូបរាងវានឹងគឺបែបហ្នឹងណារូបរាងផ្សេងអញ្ចឹងអូខេតើមកយើង install មកបាទ Mathai need your permission in order to start installation continue បាទ continue ចាំបន្តិចបាទនឹងចុចនៅក្នុងយើងមកឲ្យដាក់ email ត្រូវការ permission បាទ hello មានថាវាឲ្យដឹងថាជឿជាក់ទៅលើ email មួយណាដែលបាន install ណា
បាទ đàn chân nó